តរ៉េនសាឡូតឆ្ងាញ់ណាស់ចិត្តទុំហើយចុងខែ5នេះឯងបើមិនឈរយាមចេះទេដល់ថ្ងៃមិនបានហូបទេបងប្អូនអើយសំប្រាក់កាក់ទុកឲ្យហើយហើយសុខចិត្តញ៉ាំឆាចលងជាមួយកាក់ខ្លាញ់ចុះអារម្មណ៍ដល់ថ្ងៃធរ៉េនទុំយើងអាចប្រម៉ែប្រមូលបានផ្លែអីហូបគេដែរចង់ឆាបន្លែឲ្យខៀវស្រួយឆ្ងាញ់យើងមុននឹងឆាត្រាំវាមួយតកឲ្យត្រជាក់ស្រាប់សិនបើថាបានឆាជាមួយកាក់ខ្លាញ់ចេះទៀតពិសេសណាស់សាច់ដូទេខ្លាញ់ជ្រូកនេះយើងកុំយកស្បែកឲ្យហាន់វាដុំច្រវាមូលទូចទូចមកនៅពេលទៅដាក់លើខ្ទះហាចាក់ទឹកវាបន្តិចហើយប្រើភ្លើងមកល្មមបានហើយយើងស្ងោរខ្លាញ់នឹងឲ្យឆ្អិនសិនហើយសម្រាប់គ្រឿងផ្សំរបស់យើងមានអីច្រើនបងប្អូនកាក់ខ្លាញ់ហ្នឹងបំពងវាឲ្យស្រួយខ្ទឹមសដំយកដុំធំអញ្ចឹងមកប្រទេសហឹរតាមចូលចិត្តទឹកប្រឡាក់សាច់របស់យើងដាក់2លព្រាបាយសម្រាប់ឆាមួយចានមិនបាច់ថែមគ្រឿងទេតែ2លព្រាហ្នឹងមកឆ្ងាញ់ខ្លាញ់ស្រួយតម្លាក់ចុកចលងជាមួយនឹងគ្រឿងក្រៅយើងបានផ្សំមុនហ្នឹងចូលទាំងអស់មកកលាស់ខ្ទះឆាឲ្យឆេះឈួលអញ្ចឹងណាព្រោះតែកាលណាខ្ទះរបស់យើងវាឈ្ងុយអញ្ចឹងដាក់បន្លែចូលទៅដឹងតែឈ្ងុយហ៎បងប្អូនឆាដាក់កាខ្លាញ់អញ្ចឹងឈ្ងុយហើយណាមួយបន្លែរបស់យើងពណ៌វារបៀបថាលើប្រឡងខៀវស្រស់ស្អាតមែនតើគ្រឿងខុននៅផ្ទះងាយស្រួលក្នុងការចម្អិនម្ហូបមិនហត់ថែមថយគ្រឿងក្រៅច្រើនទេដាក់មកមួយឆ្ងាញ់ម្ហូបរវល់ការងារច្រើនរបស់កោះញ៉ាំស្រាប់ស្រាប់ក៏មានចង់ជប់លៀងតូចធំសាច់អាំងគល់ឡងភ្នំបុកលហុងញ៉ាំភ្លីអីគ្រឿងខុនធ្វើបានដល់ខែតរ៉េនពេញលេញទេតើអាចជ្រួយជ្រើមយកគ្រឿងខុនញ៉ាំសិននៅ ចង់ធ្វើឲ្យឆ្អឹងជំនីកផុយលឿនស្រួលទេបងប្អូនយើងមានបច្ចេកទេសតែបន្តិចទេបើយកទៅឆាវិញងាស់វាដល់20នាទីផងសាច់នំតុនផុយហ្មងថ្ងៃនេះយើងមកធ្វើឆាក្តៅឆ្អឹងជំនីគោជាមួយនឹងកូកាឡើងចាស់ហ្មងកាត់នឹងចង់រលកបិតបើយកមកឆាចេះកុំកាប់វាតូចពេកដាក់ធំមិនល្មមទៅព្រោះពេលឆាឆ្អិនវារួញសាច់ឆាចឹងទៅឆ្ងាញ់ណាស់ក្នុងជួសជាតិមែនតើគ្រឿងក្ររបស់យើងមានអីច្រើនមានតែគល់ក្រីផ្នែកខ្ចីខ្ចីស្លឹកក្រូចម្ទេសហឹរតាមការចូលចិត្តបើដាក់រៀងហឹរបន្តិចឆ្ងាញ់ហើយយើងមានគល់ក្រីម្ទេសលក្រូចម្ទេសហើយនឹងខ្ទឹមបុកចូលគ្នាអាហ្នឹងផ្នែកផ្សេងមួយទៀតបុកវាមិនបាច់បែកទេបងប្អូនល្មមទៅហើយឆ្អឹងជំនីគោនេះយកវាទៅបំពងបំពងនេះដើម្បីឲ្យវាកាត់ក្លិនស្អាតហើយមិនបាច់ថាបំពងឆ្អិនខ្លាំងឯងត្រឹមតែក្រៀមសបកប៉ុណ្នេះស្រោមវាចេញមកគ្រឿងយកបុកមុនហ្នឹងយកវាមកម្លីងដាក់ទឹកត្រីបុកចំនួន3ស្លាបព្រាបាយទឹកបន្លែសាច់4ស្លាបព្រាបាយសម្រាប់ឆ្អឹងជំនី1គីឡូម្ទេសឆាបកាបន្តិចទៅបើសិនបងប្អូនទៅចិត្តវាថាក្លិនឈ្ងុយហើយហឹរដល់ពេលម្លីងគ្រឿងស្ងួតហើយចាក់កូកាងាស់វាប្រហែលជា15នាទីគ្រឿងខុន3មុខនេះគឺថាជំនាញហ្មងខាងឆាម្ហូបឬមួយក៏យើងយកទៅប្រឡាក់សាច់គោអាំងអីណាឆ្ងាញ់ដាក់តែប៉ុណ្្នឹងគឺមិនបាច់ថែមគ្រឿងទេគ្រឿងខុនងាយស្រួលអញ្ចឹងងាស់វាជាមួយកូកាអញ្ចឹងទៅឆ្អឹងជំនីរបស់យើងវាថាផុយលឿនមែនតើដាក់តែ15នាទីទៅ20នាទីបងប្អូននឹងផុយល្អហើយឈ្ងុយពណ៌ក៏ស្អាតដែរនៅពេលទៅរៀបលើកយើងដាក់គល់ក្រីជាមួយនឹងម្រះព្រៅចូលទៅបានបាត់ហើយឆ្ងាញ់ណាជាតិមែនតើឆ្អឹងជំនីនោះមកចង់យកទៅប្រឡាក់យើងត្រាំមួយកូកាប្រហែលជាកន្លះម៉ោងទៅក៏បានដែរផុយលឿនដូចគ្នា។